ីឆៃហើយម៉េចតើហួមបើមិនទៅហួមទៅណាឆៃអត់ទេអត់មិនធំបាសនឹងឆៃជួលដាច់មែនមែនជួលដាច់យកកំតាំងចៃអត់ទេបើមកភូមិគេហួមទាំងអស់គ្នាអត់ទៅញុំមិនកើតឆៃយីយីមិនឆៃខ្ញុំដូចលីអំជេចែកដូចហាត់ជើងអញ្ចឹងគូភីច្បាស់ខ្លាំង